បាញ់មកឯណាពុកមិនឃុំពុកមិនឃុំតនីដាក់នឿនទាញហ្នឹងឲ្យទៅតិចអតិចពុកមិនឃុំគាត់ខូចសម្រស់អស់ហើយចាំងថ្ងៃអន់សម្រស់ពុកមិនឃុំខ្លាចចឹងទៀតហើយកុំនិយាយបងមកដោះម្ដងសុខភាពមែនទេមើលពុកមិនឃុំខ្ញុំចង់គោរពជម្រាបសួរថាតើករណីកូនក្មួយយើងនេះវាយ៉ាងម៉េចតើផ្លូវនេះវាយ៉ាងម៉េចពុកមិនឃុំប្រាប់មើលពុកមិនឃុំក្រាប់បានទេខ្ញុំសូមគោរពអាយដំផ្លូវនេះកាលពីប្រហែលឆ្នាំមុនលោកមិនឃុំចាស់គាត់បានដោះស្រាយម្ដងរួចហើយដោយមានលោកស្រីមីភូមិគាត់ដឹងរឿងពិតអញ្ចឹងសូមឲ្យលោកស្រីមីភូមិគាត់មានយោបល់ជម្រាបជូនអាយដំបាទសូមមើលបងមីភូមិបរិយាយឲ្យពីរោះតិចមើលវាយ៉ាងម៉េចរឿងហ្នឹងគោរពអាយដំផ្លូវហ្នឹងពីមុនមកគឺផ្លូវអទេសអាយដំផ្លូវអទេសមែនចាចាផ្លូវអទេសចូលដល់ស្រែដល់ពេលហើយសួរសភាហើយនឹងលោកអុកមៀតហ្នឹងគាត់បាត់មិនដឹងជាបាត់ចូលប៉ុន្មានប៉ុន្មានឥឡូវអស់ផ្លូវដើរយ៉ាងផ្លូវអទេសទៅបងចង់សួរណាវ៉ៃសួរម្ដងទៀតមិញអត់មានចម្លើយសោះអាបាត់ផ្លូវហ្នឹងវាឆ្ងាញ់ដូចផ្ពាល់ត្រីអញ្ចឹងហីមិនអាចិត្តនោមនេះចង់បាត់ឬក៏ឆ្ងាញ់ដូចបាយតណើបសង្ខ្យាហីមិនបានចិត្តនោមនេះចង់បាត់ហ្នឹងវ៉ៃមើលអ្នកណាឆ្លោយមួយបានសំណួរនឹងតិចមើលមិញពុកមិនឃុំគាត់ឆ្លោយដូចមិនទាន់ចំមើលបងសួរមើលស្ដាប់សិនបងមិនឃុំបងមិនភូមិខ្ញុំចង់សួរថាកូនក្មួយយើងដីនឹងវាមានចេញប្លង់ហើយនៅប្លង់រឹងហើយនៅចាចាញ់ហើយហើយចេញប្លង់រឹងហើយចាចាឥឡូវខ្ញុំអត់ដឹងថាអាធាឬក៏អាចារ្យធូហ្នឹងអញ្ចឹងឯងអាធាឬក៏អាចារ្យធូវាអាពីរហ្នឹងអាមួយដាក់បិទខ្ញុំអត់ដឹងឯងលោកយាយលោកតាពុកម៉ែជួយស្ដាប់ណាអត់ដឹងឯងតែខ្ញុំអ្នកអនុវត្តច្បាប់ខ្ញុំនិយាយតែមួយឯងលោកអភិបាលស្រុកពុកមេឃុំភូមិបាលប្រធានមន្ត្រីដែនដីឯកឧត្តមងានធរិតយកប្លង់មកបញ្ជាន់ដីផ្ដិតទទួលយកប្លង់រឹងប៉ុណ្ណាយកប៉ុណ្ណឹងក្រៅពីនឹងដីរបស់រដ្ឋឲ្យមកវិញចប់តែប៉ុណ្ណឹងលោកយាយលោកតាឯកភាពឯងបើឯកភាពផ្ទះដៃមួយទៅមើលតែប៉ុណ្ណឹងបានឯអាដាមខ្ញុំសុំបញ្ជាក់មានចន្ទធូគាត់មានប័ណ្ណទេគាត់អ្នកសុំផ្លូវតែខ្ញុំអត់ដឹងឯងរឿងអ្នកសុំរឿងអ្នកបើខ្ញុំមិនដឹងឯងអ្នកណាយកដីផ្លូវឲ្យផ្លូវវិញតន់ទេបងខ្ញុំឲ្យទៅត្រួតពិនិត្យនឹងចុងក្រោយគឺលទ្ធផលចេញជាផ្លូវនឹងតន់ទេយកអាចន្ទធូយកអាធិរីណាអាចន្ទធូហ៎ហើយនឹងអាធិអាសធិអាចន្ទធូអាសធិហើយនឹងខ្លងប្រជាពលរដ្ឋម្ដុំនឹងជាប់ព្រមគ្នាទាំងអស់នឹងមកបញ្ជាន់មើលតន់ទេបងបាទអាចន្ទធូដីកលាផ្ទៃវាប៉ុណ្ណាឲ្យវាប៉ុណ្ណឹងទៅអាសធិនេះដីកលាផ្ទៃប៉ុណ្ណាប៉ុណ្ណឹងទៅហើយបងពេលនឹងគិតមើលដឹងហ៎ថានៅសល់ប្រមាណចំនួនសូយ៉ាដីបច្ចេកទេសគេដឹងហ៎ដីសល់ប្រមាណគឺជាដីសាធារណៈរបស់រដ្ឋយកមកវិញហើយបកើតជាផ្លូវកន្លែងនឹងទៅតន់ទេប៉ុណ្ណឹងបានទេដីចប់ផ្លូវហ្នឹងមេចន្ទធូអត់មានដីចប់ផ្លូវទេមានតែអុកមេតអ្នកណាអុំមកដឹងឯងអុកមេតចប់ផ្លូវពីខាងកើតខ្ញុំចប់ផ្លូវពីខាងលិចហើយកាលពី6ឆ្នាំមុនមេចន្ទធូហ្នឹងសំផ្លូវខ្ញុំក៏បានព្រមឲ្យ2ម៉ែត្រ2តឹកហើយគាត់អត់មានមើលទេផ្លូវហ្នឹងຕົកចោល6ឆ្នាំហើយទៅមកឥឡូវអុកមេតនេះបាត់បានគាត់មកឥឡូវស្ដាប់អុំស្ដាប់សិនឥឡូវស្ដាប់អុំពុយនេះឯងអត់យល់សេចក្តីឯងឥឡូវអត់និយាយរឿងអីទាំងអស់បងមេភូមិបងមេភូមិបងសំទុះបងឈរបន្តិចជាមួយខ្ញុំបងឯងឈរខ្ញុំអង្គុយតែនឹងនៅក្នុងលក្ខណៈប្រព័ន្ធនៅក្នុងប្លង់គោលយើងបានដកផ្លូវឯនៅដកហើយដកហើយហ៎អញ្ចឹងបានដក3ម៉ែត្រហ៎បានអាចារ្យធូឯនឹងអាសធាមិនមិនខ្វល់ខ្វាយរឿងអ្នកណាយករបស់អ្នកណាទេហើយមិនបាច់អ្នកណាប្តឹងទេទៅមើលដីកន្លែងនឹងតើមានអ្នកណាយកដីផ្លូវរបស់រដ្ឋអត់អ្នកណាយកដីផ្លូវរបស់រដ្ឋឲ្យរដ្ឋវិញហើយបោះប្រគល់បើកផ្លូវនឹងឡើងវិញហើយកុំឲ្យអ្នកណាអន្ទ្រានទៀតតែប៉ុណ្្នឹងចប់ពុកមិនឃុំបងមិនភូមិតោះបាទតែប៉ុណ្្នឹងបានហើយនាំគ្នាដាក់ត្រាក់ទ័រទៅដាក់ប៊ូឌូសៀអីរុញត្រាសេផ្លូវនឹងមួយនឹងរុញទៅផាត់តោះណាហើយប្រាប់ថាកុំឲ្យមានការបំពេញចូលតទៅទៀតតែប៉ុណ្្នឹងចប់ហើយលោកយាយលោកតាប៉ុណ្្នឹងបានទេបន្តិចបានទេលោកអ៊ំបានខ្ញុំសូមជំនុំពរថាខ្ញុំ
ខ្ញុំផ្លូវហ្នឹងខ្ញុំទុកឲ្យហើយលោកសវាយសុកក៏គាត់ព្រមព្រៀងឲ្យដែរហើយគាត់ក៏ព្រមផ្ដាត់បេះដៃយកដែរកាលពី5 6ឆ្នាំមុនហ្នឹងឡើងអ៊ំថាទុកឲ្យ2ម៉ែត្រពេលហើយគាត់បោះកូលឲ្យខ្ញុំធ្វើលបងខ្ញុំក៏ធ្វើលបងខ្ញុំបោះទុកឲ្យលើ12ម៉ែត្រពីទឹកនោះប៉ុន្តែឥឡូវអញ្ចេះដីរបស់រដ្ឋពួកឯងនាំគ្នាឆ្លុះគ្នាអ៊ំមិនឲ្យពួកឯងសៅមកដោយសារដីរបស់រដ្ឋទេដីរបស់រដ្ឋប៉ប៉ណ្ណាអ៊ំយកមកវិញជំនាញចុះទៅមុខកាយបងសេរីដីរបស់រដ្ឋប៉ប៉ណ្ណាបោះបកូលយកមកវិញយកមកប្រើប្រាស់ជាផលប្រយោជន៍សាធារណៈអត់ឲ្យជប់ឆ្លោះគ្នាតទៅទៀតដោយសារដីរបស់រដ្ឋតនេះបងមេភូមិបាទតែប៉ុណ្្នឹងអើយលោកអ៊ំព្រោះឯងខ្ញុំមិនបានបាត់ទេខ្ញុំអ្នកបរិច្ចាគឥឡូវកូនឯងមិនបាច់បរិច្ចាគទេកូនឯងមិនបាច់បរិច្ចាគទេណាស្ដាប់សិនឯង2នាក់មិនបាច់បរិច្ចាគទេបើសិនជាអ៊ំទៅយកដីសាធារណៈរបស់រដ្ឋដីផ្លូវប៉ប៉ុណ្ណាអ៊ំយកប៉ប៉ុណ្ណឹងមកវិញដីរបស់ក្មួយនៅក្នុងប្លង់កម្មសិទ្ធិប៉ុណ្ណាយកតែប៉ុណ្ណឹងទៅហើយសូយ៉ាដីហើយនឹងជំនាញកង្វះចូលដីប្លង់គេឲ្យសោះយកដីសាធារណៈរបស់រដ្ឋមកវិញបានណាកុំឲ្យប៉ះពាល់ជាមួយនឹងផលប្រយោជន៍ប្រជាពលរដ្ឋឲ្យសោះតោះនេះទៅធ្វើប៉ុណ្ណឹងបានឯងសនុំពោយទៀតគាត់ទៀមទៀមផ្លូវ4ម៉ែត្រអត់ទេពីរនាក់ឯងអត់មានត្រូវទៀមទៀមអីទាំងអស់ហើយឈប់និយាយរឿងទៀមទៀមស្ដាប់សិនស្ដាប់ហ៎ស្ដាប់សិនឯងពីរនាក់អត់មានត្រូវទៀមទៀមអីទេនេះជាកាតព្វកិច្ចរបស់បងបងទៅមុខការលើផ្លូវនេះនៅក្នុងចំណែកក្រៅប្លង់របស់ឯងជាដីសាធារណៈរបស់រដ្ឋជាកាតព្វកិច្ចរបស់បងបងត្រូវទៅរៀបចំផ្លូវនេះលោកមេភូមិពុកមេឃុំត្រូវរៀបចំផ្លូវនេះហើយការពៀផ្លូវនេះមិនឲ្យអ្នកណាទៅត្រៀមចូលទេតោះណាតែប៉ុណ្្នឹងបានណាហើយពីនេះឯងជុំឆ្លោះគ្នាដីឯងប៉ុណ្ណាយកប៉ុណ្្នឹងទៅបានណាមិនដែរលោកយាយលោកតាខ្ញុំនិយាយចឹងត្រូវខុសបាទបានចប់តែឲ្យគេទៅធ្វើការឲ្យជុំឆ្លោះគ្នាទៅធ្វើតែប៉ុណ្្នឹងបានណាពុកមេឃុំបើអ្នកណាម្នាក់បំពានច្បាប់រឹងតឹងលើដីសាធារណៈរបស់រដ្ឋពុកមេឃុំប្រាប់ខ្ញុំតែប៉ុណ្្នឹងបានណាតោះអ៊ំមេឃុំលោកអាយដាមកាត់ទៀមទាយក4ម៉ែត្រហើយដីផ្លោះដល់4ម៉ែត្រទេបងប្រាប់ថាអត់ឲ្យប៉ះពាល់លើដីឯងទេតោះណាដីចំណីផ្លូវដីសាធារណៈរបស់រដ្ឋប៉ប៉ណ្ណាឲ្យជំនាញបើកប្លង់គូលប៉ប៉ណ្ណាវាស់ប៉ប៉ណ្ណឹងតោះណាអត់ឲ្យចូលប្លង់ប្អូនឬក៏ប្អូនខាងនេះឬក៏ប្អូនឬក៏អ្នកណាទេតោះណាណាពុកមេឃុំបងមេភូមិកុំឲ្យចូលដីកូនក្មួយយើងឲ្យសោះប្លង់គូលប៉ប៉ណ្ណាយកត្រឹមប៉ណ្ណឹងតូចយកតូចធំយកធំតោះណាតែបើធំជ្រុលលើសពីតម្រូវការកូនក្មួយខ្ចីអានឹងអនុញ្ញាតឲ្យទៅប៉ុន្តែមានលក្ខខណ្ឌតើណាបាទតែប៉ុណ្្នឹងឯងចប់ហើយលោកយាយលោកតាខ្ញុំដោះប៉ុណ្្នឹងយល់ព្រមទេបើយល់ព្រមផ្ទះដៃមួយតល់ទៅក្រោយហើយដៃគាត់អត់មានចប់នៅមួយព្រមបទល់ដៃខ្ញុំទេអត់ទេអ៊ំអត់និយាយរឿងដីអ្នកណាទាំងអស់ទៅធ្វើតែដីផ្លូវនឹងទៅបានហើយតើណាមិនឃុំបាទបានតោះកូនឯងមានសំណុំពរអីទៀតសំណុំពរថាបើផ្លូវហ្នឹងបើក៏ដល់ភូមិវ៉ោះឲ្យស្មើដល់ភូមិចាំអ៊ំចាត់ចែងចាំអ៊ំចាត់ចែងអត់មានធ្វើតែមកកណាត់ធំដៃខ្ញុំសិទ្ធិរបស់អ៊ំកូនចាំស្ដាប់សិនអត់មានសិទ្ធិឯង2នាក់មកកំណត់ឲ្យអ៊ំថាត្រូវធ្វើត្រឹមណាត្រឹមណាទេដីរបស់រដ្ឋតោះណាឯងយល់ពីច្បាប់យល់ពីច្បាប់អត់មានពួកឯងនឹងមកដាក់លក្ខខណ្ឌក្នុងច្បាប់ទេតោះណាបាទអត់សុំគ្មានសុំក្រសុំអ៊ំតែបំពេញច្បាប់គ្រួសារយើងមិនបានដាច់ខាតកុំដើម្បីអាហារ3ពេលគ្មានស្គាល់ខុសគ្មានស្គាល់ត្រូវមិនដឹងច្បាប់ណាកុំដោយសារអាហារ3ពេលហ៊ានធ្វើដូច្នេះវាត្រូវបាត់បង់តម្លៃនិងភាពថ្លៃថ្នូររបស់ជនជាតិយើងតើយើងធ្វើដើម្បីអីបើយើងហូបបាយគ្រប់គ្រាមានសាច់មានឈាមហើយបាយជាយើងអត់តម្លៃនោះតើយើងរស់ដើម្បីស្អីសូម្បីតើការគោរពច្បាប់យើងគ្មានផងនោះតើការសងគុណទឹកដីកំណើតក្នុងនាមយើងជាពលរដ្ឋម្នាក់លើទឹកដីកំណើតនេះតើយើងមានគុណសម្បត្តិស្អីខ្លះណាត្រូវធ្វើយ៉ាងម៉េចឲ្យវាមានគុណសម្បត្តិលើទឹកដីកំណើតនេះហូបបាយណាត្រូវសងគុណទឹកដីកំណើតសងគុណសន្តិភាពដែលយើងមានទល់ថ្ងៃនេះកុំនាំគ្នាធ្វើរឿងអត់ប្រយោជន៍តោះណាចាលោកគ្រូផ្លូវហ្នឹងខ្ញុំឯងមានការអីបងប្រុសមានកាយឡើងមកនិយាយអើខ្ញុំអត់ដែលបាត់ទេផ្លោងហ្នឹងគីឡូប្រពន្ធនិយាយទៅខុសទៅវិញស្ដីឲ្យប្រពន្ធឡើងមកនិយាយដែរមកខ្ញុំអើយចោលផ្លោងហ្នឹងចោលតាំងពី79នោះខ្ញុំមិនដែលបាត់ទេផ្លោងហ្នឹងទៅមកអុកមេទេអ្នកបាត់ហ្នឹងនិយាយឲ្យច្បាស់ដល់ឲ្យអត់ប្រដឹងអុកមេមិនប្រដឹងខ្ញុំវិញបាត់ចឹងឥឡូវស្ដាប់ពួកឯងនៅតែមិនយល់អាធិរអាចន្ទធូឯងអត់មានប្រដឹងទេ
អាធិរីបងអូនក៏អត់មានប្តឹងដែរតន់អត់មានអ្នកណាប្តឹងអ្នកណាទេបងមិឃុំអោបងមិភូមិពុកមិឃុំមិនជំនាញសូយ៉ាដីភូមិបាលចុះទៅផលិតដីសាធារណៈបរដ្ឋផ្លូវកន្លែងនេះដែលក្រៅពីប្លង់រឹងរបស់កូនក្មួយរបស់យើងទាំងអស់នៅជុំវិញនេះដីផ្លូវបបណ្ណាឲ្យកូនក្មួយយើងបោះប្រគល់ព្រំកំណត់ព្រំបទលយកដីតកម្មសិទ្ធិរបស់គាត់ដីរបស់រដ្ឋគឺឲ្យគាត់ឲ្យបរដ្ឋវិញតន់តែប៉ុណ្្នឹងបានហើយហើយសិក្សាដីនឹងហើយទម្លុះផ្លូវនឹងឲ្យរហូតទល់ផ្លូវធ្វើម្ដងនឹងឲ្យចប់កុំឲ្យមានរឿងតទៅទៀតតន់ឯងអ៊ំមិឃុំពុកមិឃុំបានទេស្ដាប់ណាអត់មានរឿងឯងឈ្លោះគ្នាទេតន់ឯងរឿងដីរបស់រដ្ឋគឺអត់មានឯងឈ្លោះគ្នាទេតន់ឯងតន់បងនិយាយឥឡូវទទួលយកបានទេបានលោកយាយលោកតាករណីនេះខ្ញុំដោះអញ្ចឹងតើពុកម៉ែឯកភាពទេឯកភាពផ្ទះដៃមួយបញ្ចូលក្នុងកំណត់ហេតុចុះថ្ងៃណាភូមិបាលមន្ទីរសុខាដីចុះថ្ងៃណាដើម្បីកំណត់ទីតាំងនេះសប្តាហ៍ក្រោយពុកមិឃុំមេប៉ុសជាអ្នកប្រណិប័តកលើការអនុវត្តច្បាប់ទៅមុខកាលឲ្យបានច្បាស់លាស់លើទីតាំងនេះតើណាបាទពុកមិឃុំទទួលយកបានទេបងមិភូមិបានចប់សូមចប់អេដល់ថ្ងៃទីបានសប្តាហ៍ក្រោយមិនបាច់ឆ្ងល់ទេគេទៅវាស់ហើយគេបាញ់ថ្នាំធ្វើណាកុំទៅចូលអាកន្លែងបាញ់ថ្នាំហ្នឹងទៅចប់មែនទេលោកយាយលោកតាស្រួលស្ដាប់ហ៎តើប៉ុណ្្នឹងចប់ហ៎ពុកម៉ែឲ្យមិឃុំមិភូមិបំរើពួកពុកម៉ែបានល្អទៅបានហើយអស់សេចក្តីសូមចប់ពុកម៉ែប៉ុណ្្នឹងបានហើយនៅបើបានហើយផ្ទះដាច់មួយណ៎ពុកម៉ែថាឲ្យពួកឯងទៅអង្គុយចប់ហើយតោះណាពុកមិឃុំពុកមិភូមិរឿងនេះខ្ញុំសូមបញ្ជាក់ប៉ុណ្្នឹងភូមិបាលណាបងអូនត្រូវដឹងណាក្នុងករណីនេះមុននឹងលោកម្ដាយគាត់ផ្ទេរទៅឲ្យកូនណាត្រូវឲ្យប្អូននឹងជួបបងសិនតើណាដើម្បីឲ្យគេរួមចំណែកជាមួយនឹងការងាររបៀបម៉េចលើការងារនេះតើណាហើយប្អូនប្អូនដែលមានការទៀមទាមិញក៏អញ្ចឹងដែរបងសុំពេលវេលាសិនតើណាអ្នកណាមិញនឹងបងសុំពេលវេលាសិនណាហ្នឹងហើយបានហើយអញ្ចឹងអត់មានអ្នកណាទាន់ប្រញាប់ទេផ្លូវតាណាអាចដើរបានគឺដើរសិនផ្លូវតាណាដែលមិនទាន់ចាំបាច់កុំទៅយាយីកុំទៅធ្វើឲ្យពុកម៉ែយើងមានការសោកសៅអត់មានចង់ឈ្នះចង់ចាញ់អត់មានតម្រូវការចាំបាច់ចាំប្រើមិនតម្រូវការចាំបាច់កុំប្រើតម្រូវការចាំបាច់ចាំធ្វើមិនតម្រូវការចាំបាច់កុំធ្វើបើធ្វើដើម្បីឈ្នះនឹងចាញ់គឺកុំធ្វើមិនមែនជាសន្តាននឹងភាពថ្លៃថ្នូររបស់ជនជាតិយើងទេហើយបើយើងហូបបាយ3ពេលដោយសារតែចង់ឈ្នះចង់ចាញ់វាមិនល្អហើយបងនិយាយមួយទៀតពាក្យនេះពីរោះណាស់ណាកុំឲ្យអ្នកដែលគេស្លាប់ទៅគេសោកសៅជាមួយយើងណាគេអស់សង្ឃឹមជាមួយយើងដែលគេស្លាប់ឲ្យយើងហូបគេសង្ឃឹមថាយើងជាមនុស្សល្អយើងមនុស្សមានកសលផលបុណ្យដឹងខុសដឹងត្រូវប៉ុន្តែបែរជាយើងមិនមានធ្វើឲ្យគេខកចិត្តតើអ្នកស្លាប់ឲ្យយើងហូបនោះអ្នកណាខ្លះដឹងហ៎មន់ទាជ្រូកគោកបីណាដែលគេស្លាប់ទៅឲ្យយើងហូបគេសង្ឃឹមថាយើងហូបទៅដុសសាច់ដុសឈាមយើងជាពលរដ្ឋម្នាក់ជាមនុស្សម្នាក់ដែលមានគុណធម៌បំផុតយោគយល់គ្នាសន្តោសគ្នាបណៃគ្នាបេះដូងបើកឲ្យគ្នាទៅវិញទៅមកណាអានោះដែលគេងាប់ទៅគេគ្មានការសោកសៅទេតែបើយើងគ្មានចំណុចទាំងអស់នេះនៅក្នុងខ្លួនមន់ទាជ្រូកគោកបីដែលគេស្លាប់ទៅគេសោកសៅណាស់គេស្ដាយណាស់ដែលគេងាប់ទៅឲ្យយើងហូបហើយយើងជាមនុស្សប្រភេទហ្នឹងពីរោះណាស់ពាក្យនេះយកទៅស្ដាប់យកទៅស្ដាប់ខ្ញុំដឹងថាជាតិនេះយើងបានរស់រៀនមានជីវិតទាំងអស់គ្នាក្រោមម្លប់សន្តិភាពដែរសម្ដេចយកដោយលំបាកដោយជីវិតយើងមិនដឹងថាយើងស្លាប់ទៅជាតិក្រោយយើងបានជួបគ្នាដែរឬក៏អត់អញ្ចឹងបើយើងធ្វើអ្វីដែលជាអំពើល្អទៅកាន់គ្នាបានគួរតែធ្វើទៅយកយល់ទៅណាជាញាតិជាមិត្តជាឈាមជាជ័រជាជនជាតិរបស់យើងយើងត្រូវធ្វើឲ្យអស់លទ្ធភាពចំណែកនៃអំពើល្អដែលយើងបានធ្វើនេះក៏ជាចំណែកមួយនៃការសងគុណនៅទឹកដីកំណើតដែរត្រូវធ្វើទាំងអស់គ្នាណាកុំដើម្បីអាហារពេលពេលយើងហ៊ានធ្វើគ្រប់យ៉ាងជាអំពើខុសឆ្គងមិនមានសន្តានជាមនុស្សទេណាសម្ដីនេះពីរោះណាយកទៅស្ដាប់ហើយយកទៅគិតណាយកទៅគិតទាំងអស់គ្នាបាទសូមចូលដល់មួយវគ្គទៀតបានទេនៅក្នុងឃុំដបូកខ្ពស់ត្រពាំងរុនឯណាពុកមិឃុំដបូកខ្ពស់បងមកពុកមិឃុំ
ហើយបាយហើយនៅអ្នកណាហើយបាយខ្លះផ្ទះដៃអ្នកណាអត់តាន់ខ្លះផ្ទះដៃអ្នកណាចង់ដោះតខ្លះផ្ទះដៃ